បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជាទីមេត្រីបរិយមានគូរូបកីឡាករកែវសុភេងដើម្បីលើកទឹកចិត្តគាត់និងបានភ្ជាប់សារដល់សែនមានអត្ថន័យថាបាទដោយដែលប្រិមិត្តទទួលជ្រាបរួចមកខែកាលពីថ្ងៃទី7ខែធ្នូឆ្នាំ2019ប្រហែលថ្ងៃមុននេះគឺការប្រកួតបាល់ទាត់វគ្គពាក់កណ្ដាលផ្ដាច់ប្រត U22ប្រទេសកម្ពុជាបានជួបជាមួយប្រទេសវៀតណាមក្នុងកីឡាដ្ឋាន Rizal Memorial បាទប្រទេសហ្វីលីពីនដែលលទ្ធផលនោះក្រុមជម្រើសជាតិវៀតណាមបានយកឈ្នះក្រុមជម្រើសជាតិកម្ពុជាក្នុងលទ្ធផល 4-0 ក្រោយពីបញ្ចប់ការប្រកួតរវាងក្រុមជម្រើសជាតិកម្ពុជាប៉ះជាមួយបាទក្រុមជម្រើសជាតិវៀតណាមរួចមកក៏ស្រាប់តែលេចឮព័ត៌មានថាកីឡាករបាល់ទាត់កែវសុខភេងក្នុងទូនីតិជាខ្សែប្រយុទ្ធដ៏ឆ្នើមរបស់ក្រុមជម្រើសជាតិកម្ពុជាបែរជាមានពុជពងសាវតាជាកូនបង្កើតរបស់ជនជាតិវៀតណាមទៅវិញដែលធ្លាប់រស់នៅនិងសិក្សានៅប្រទេសវៀតណាមជំនាញព័ត៌មានខាងលើនេះបានធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍លោកកែវសុខភេងជាខ្លាំងដែលត្រូវបានមហាជនខ្មែរជាច្រើនបាននាំគ្នាលើកទឹកចិត្តដល់កីឡាកររូបនេះទើបធ្វើឲ្យរូបគាត់មានស្នាមញញឹមឡើងវិញយ៉ាងណាមិញកាលពីម្សិលមិញនេះក្រុមជម្រើសជាតិកម្ពុជាបានជួបប្រកួតជាមួយក្រុមជម្រើសជាតិមីយ៉ាន់ម៉ាដើម្បីដណ្ដើមយកលេខ3មេដាយសម្រាប់ក្រោយពីមានការប្រកួតយ៉ាងស្វិតស្វាញ U22 រវាងក្រុមជម្រើសជាតិកម្ពុជាប៉ះជាមួយក្រុមជម្រើសជាតិមីយ៉ាន់ម៉ាអស់រយៈពេល90នាទីរួចមកចំពោះលទ្ធផលនោះគឺ2ស្មើបាទជាមួយគ្នានេះដែរចំពោះការសម្រេចបាទកាត់សេចក្តីនៃព្រឹត្តិការណ៍ប្រកួតបាល់ទាត់អាយុក្រោម22ឆ្នាំរវាងក្រុមជម្រើសជាតិកម្ពុជាជាមួយក្រុមជម្រើសជាតិមីយ៉ាន់ម៉ាគឺតាមរយៈបាទការទាត់បាល់ពេណាល់ទីបាទពេនឹងនងទីបាទទី11ម៉ែត្រដែលក្នុងនោះមីយ៉ាន់ម៉ាទទួលបាន5គ្រាប់គណៈដែលកម្ពុជាទទួលបានត្រឹមតែ4គ្រាប់បាទដោយកីឡាករកែវសុភេងទាត់ប៉ះបង្គោលទីបាទពិតជាគួរសោកស្ដាយខ្លាំងណាស់តែទោះជាយ៉ាងនេះក្តីនេះគ្រាន់តែជាកីឡាតែប៉ុណ្ណោះហើយប្រជាពលរដ្ឋខ្មែរក៏នៅតែបន្តការគាំទ្រចំពោះគូប្រកួតកម្ពុជាបន្តទៀតបាទជាមួយគ្នានេះដែរអូនប្រុសម្នាក់ដែលមានកណ្ដី Facebook ឈ្មោះថាម៉ាតួតួបាទដោយសារមានចិត្តស្រឡាញ់និងគាំទ្រចំពោះកីឡាករកែវសុភេងក៏បានគូររូបទាត់ដាច់និងបានមានពាក្យពេចន៍រៀបរាប់ថាខ្ញុំមិនខ្វល់ថាបាទគាត់មកពីណាឬជានរណាតែខ្ញុំស្រឡាញ់និងគាំទ្រគាត់ព្រោះគាត់បានសាងពីឈ្មោះឲ្យកម្ពុជាធ្វើការប្រកួតដើម្បីកម្ពុជាមានបេះដូងជាខ្មែរនរណាក៏ដោយឲ្យតែបានសាងប្រយោជន៍ដើម្បីបុព្វហេតុបាទជាតិមាតុភូមិដើម្បីប្រជាជនខ្មែរខ្ញុំស្រឡាញ់និងគាំទ្រហើយជាវីរៈបុរសក្នុងបេះដូងខ្ញុំឯកោកែវសុខភេងបាទនេះគឺជាសារលើកឡើងរបស់បងប្រុសអ្នកបាទដែលមានឈ្មោះថាម៉ាតួតួសម្រាប់ព័ត៌មានខ្លីមួយនេះដែរសូមចប់ត្រឹមតែប៉ុណ្ណេះបាទគុណសូមជម្រាបលា